ណាសានខននេះជាថ្ងៃនឹងតនីចង់មកណែនាំពាក្យខ្លះៗនៅក្នុងក្រុមហ៊ុនជប៉ុនឲ្យអ្នកទាំងអស់គ្នាបានដឹងជាពិសេសសម្រាប់បងឬក៏សិក្ខាកាមពលករដែលគាត់ធ្វើការនៅក្នុងប្រទេសជប៉ុនស្រាប់អញ្ចឹងចូលទៅដល់ការសិក្សាពាក្យទាំងអស់គ្នាអញ្ចឹងចូលមកដល់ឃ្លាដំបូងហើយគឺឃ្លាសាមញ្ញដែលពាក្យច្រើនយើងចេះទាំងអស់គ្នាទៅគាត់គឺពាក្យទី1ហ្នឹងគឺ Oskare Samade និងពាក្យបន្តមកទៀតហ្នឹងគឺ Shoji Itashimashita អញ្ចឹងម្ដងយើងឮពាក្យ Oskare Samade Shoji Itashimashita ប៉ុន្តែពេលខ្លះអត់ទាន់ដឹងពីអត្ថន័យឬក៏របៀបប្រើប្រាស់ឬក៏ថាចំណាំគេប្រើបែបណាអីអញ្ចឹងតើសម្រាប់ពាក្យ Oskare Samade ឬក៏ clear Shoji Itashimashita ចឹងដំបូងឡើយខ្ញុំចង់ស្កប់ធ្ងន់ទៅលើ Oskare Samade មុនសម្រាប់អត្ថន័យហ្នឹងគឺបើយើងបកជាភាសាខ្មែរហ្នឹងគឺយើងអាចនិយាយថាអ្នកឯងហត់នឿយហើយអរគុណឲ្យសម្រាប់ការព្យាយាមសម្រាប់ថ្ងៃនឹងអីអញ្ចឹងណាហើយមួយវិញទៀតចំពោះការប្រើប្រាស់វាវិញគឺយើងការប្រើប្រាស់ហ្នឹងគឺយើងប្រើសម្រាប់និយាយទៅកាន់មិត្តរួមការងារឬក៏ថ្នាក់លើក្នុងពេលធ្វើការឬក៏ពេលចប់ភារកិច្ចការងារយើងសម្រាប់ថ្ងៃហ្នឹងអីអញ្ចឹងណាចឹងអាចថាពេលខ្លះមិនបានចូលចិត្តចៃច្រើនអូយសាំញ៉ាំខ្លាំងមែនតែនប៉ុន្តែមូលហេតុដែលគេចូលចិត្តផលពាក្យហ្នឹងទាំងចឹងសម្រាប់វប្បធម៌ជប៉ុនគេគិតថាវាជួយបង្កើនបរិយាកាសស្និទ្ធស្នាលនៅកន្លែងធ្វើការហ្នឹងហើយមានការគ្រប់គ្នាទៅវិញទៅមករវាងអ្នកធ្វើការក៏ដូចជាថ្នាក់លើថ្នាក់ក្រោមអីចឹងឯងចឹងបានគេផលពាក្យ Oskare Samade ហ្នឹងឯងសម្រាប់ clear Shoji Itashimashita វិញគឺអត្ថន័យរបស់វាបើយើងនិយាយទៅគឺវាស្មើនឹងពាក្យ Wakarimashita ហ្នឹងឯងគ្រាន់តែនៅក្នុងក្រុមហ៊ុនបើយើងនិយាយពី Wakarimashita វាមានអារម្មណ៍ថាយើងមានសាមញ្ញធម្មតាពេកអញ្ចឹងសម្រាប់ពាក្យកាន់តែគួរសមហ្នឹងគឺយើងផល Shoji Itashimashita សម្រាប់ការប្រើប្រាស់ពាក្យ Shoji Itashimashita ហ្នឹងគឺយើងសម្រាប់ឆ្លើយទៅកាន់ថ្នាក់លើអញ្ចឹងពេលថ្នាក់លើប្រើអីមកកាន់យើងអញ្ចឹងដល់ពេលដែលយើងយល់ហើយជំនួសឲ្យការប្រើពាក្យ Wakarimashita យើងគួរតែប្រើពាក្យ Shoji Itashimashita ទៅគួរសមជាងអញ្ចឹងណាហើយមួយទៀតសម្រាប់ពាក្យ Shoji Itashimashita ហ្នឹងដែរបើកាន់តែគួរសមមួយទៀតហ្នឹងគឺយើងអាចប្រើពាក្យ Kasukomarimashita មួយទៀតបានសម្រាប់អ្នកធ្វើការនៅក្នុងក្រុមហ៊ុនជប៉ុនជាទូទៅពួកគាត់កម្រប្រើពាក្យ Wakarimashita ភាគច្រើនគឺគាត់ប្រើពាក្យ Shoji Itashimashita ដើម្បីបង្ហាញពីការគោរពនិងការទទួលដឹងពីអ្វីដែលថ្នាក់លើប្រើមកអញ្ចឹងសង្ឃឹមថា皆さんអាចយកពាក្យនឹងទៅប្រើឲ្យជំនួសឲ្យពាក្យ Wakarimashita អីទៅយើងកាន់តែបង្ហាញការគោរពទៅកាន់ថ្នាក់លើថែមទៀតអញ្ចឹងថ្ងៃនេះខ្ញុំមាន2 clear នឹងសម្រាប់បង្ហាញទៅអ្នកទាំងអស់គ្នាហើយយើងនឹងជួបគ្នានៅវីដេអូបន្តទៀតខ្ញុំនឹងលើកចូល clear មួយចំនួនដែលប្រើប្រាស់នៅក្នុងក្រុមហ៊ុនជាក់ស្ដែងមកចែករំលែកទៅអ្នកទាំងអស់គ្នាអរគុណច្រើន